កូនប្រុសទីណាក៏ជាផ្ទះដែរសំអាងលើលពេញមេឃាសេះទៅខ្សែកហោរបស់ខ្ញុំមិនខ្លាចគ្មានកន្លែងជ្រកកោនទេរបស់ហ្វុងសៀនឥឡូវធ្វើចេះបានទេនៅក្រៅកងស៊ីជើ50យោជមានតំបន់ជ្រុះតូចមួយនោះក៏ជាកន្លែងដែលខ្ញុំថតប្រសាកងទ័ពដែររបស់ឯងលើកងទ័ពទៅទីនោះជាបណ្ដោះអាសន្នអូបញ្ហាស្បៀងអាហារទុកឲ្យស៊ីជើជាអ្នកប្រោះជូនលោកចុះតើបានទេខ្ញុំគិតថាអាចទៅបានគឺអញ្ចេះស៊ីភ័យនៅក្នុងស៊ីជើមានសភាពបញ្ឆិតគ្នាឲ្យតែមានអសន្តិកងទ័ពយើងទៅសងខាងអាចជួយគ្នាបានតាន់ពេលហ្វុងសៀនឆាប់អរគុណរបស់សៀនទៅបានចឹងខ្ញុំអរគុណសៀនតាមិនអីទេឥឡូវខ្ញុំនឹងចេញបញ្ជាឲ្យទៅទីនោះស្មានមកដល់ថាលីពូខ្ញុំធ្លាក់ខ្លួនដល់ម្លឹងស្លាប់មកជួយជាមទ្វារឲ្យគេកាលពីមុនហាងស៊ីងត្រូវគេប្រមាថឲ្យលូនក្រោមជើងចាំងលៀងត្រូវគេប្រមាថឲ្យរើសស្បែកជើងបើពេលធៀបជាមួយនឹងពួកគេលោកមេតបនៅធូរសាជាងគេហើយសំណាងល្អជាងពួកគេច្រើនចឹងជំនាញមកតយើងគួរធ្វើយ៉ាងម៉េចនៅតំបន់ទឹកជ្រោះកសាងកម្លាំងទ័ពមើលតាមសភាពការល្អតារាគ្រូទៅបាត់ហើយយើងកាត់បន្ថយបញ្ហាធំបាត់ហើយបញ្ហាគឺនៅខាងក្រៅនោះទេឆាកំចាត់លីពូបានជាងកន្លះខែបើគិតទៅគួរតែវាយប្រហារស៊ីជើយូរហើយប៉ុន្តែរហូតមកទល់ពេលនេះឆាមិនទាន់មានសកម្មភាពអ្វីសោះមិនដឹងថាគេកំពុងរៀបចំផែនការអីខ្លាចស្អីទៅស៊ីជើជាក្រុមដ៏រឹងមាំស្បៀងមានគ្រប់គ្រាន់បើឆាវហ៊ានមកខ្ញុំនឹងវាយប្រហារគេឲ្យចាស់ដៃអូត្រូវខានធ្វើសង្គ្រាមយូរហើយដៃខ្ញុំវារបស់រាល់ថ្ងៃក្រៅពីផឹកសារាគ្មានកិច្ចការផ្សេងទីអាចធ្វើបានខ្ញុំពិបាកខ្លាំងណាស់ហើយបើសិនជាឆាវមិនមកទៀតយល់ល្អយើងវាយដល់យានជើតែម្ដងទៅទទួលបញ្ជាលោកម្ចាស់កងឈិនបញ្ជាអ្នកនាំសារសម្ងាត់មកពីឆាងអានយកសារសម្ងាត់របស់ព្រះអង្គមកជូនពីណៃដល់បេសកជនធ្វើដំណើរផ្លូវឆ្ងាយគេឃ្លានពេលធ្វើដំណើរមកដល់ក៏សន្លប់បាត់ទៅបញ្ជាឲ្យកូនចៅបញ្ជូនគេទៅសំណាក់ខាងក្រោយរៀបចំបបោឲ្យគេបាត់ទៅហើយលោកម្ចាស់ទៀវដល់លោកម្ចាស់មានរឿងស្អីកើតឡើងគួរឲ្យខ្ញុំដឹងផងទេ